ខ្ញុំមិនដឹងថាអ្នកនឹងមានអ្វីទេតែខ្ញុំមានអ្វីមួយចង់ថាអ្នកនឹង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 មានអ្វីមួ
Hey, Israel!
Yeah.
Yeah.
ជាមានសេរីសុខស្ដីចិត្តបង្គុលពិតប្រកបមែនណាបានវៃជាបន្ទោ